ុំបានចូលរួមក្នុងកម្មវិធីសំណេះសំណាលជាមួយនឹងក្រុមការងារថ្នាក់ខេត្តក៏ដូចជាថ្នាក់ក្រុងនិងក្រុមអង្គការសង្កាត់មេភូមិបាទជាឱកាសមួយដែលបានចូលរួមទទួលនៅអនុសាសន៍ល្អល្អពីថ្នាក់ដឹកនាំខេត្តបាទឯកឧត្តមបណ្ឌិតមកតនិនអភិបាលនៃគណៈអវ៉ាខេត្តលោកគឺជាថ្នាក់ដឹកនាំមួយដ៏ល្អហើយថ្ងៃនេះផងដែរក៏បានសំណេះសំណាលសាកសួរសុខទុក្ខបងប្អូនយើងនឹងបានផ្ដល់នូវអនុសាសន៍ល្អល្អការអភិវឌ្ឍខេត្តទាំងមូលនឹងការបន្តអភិវឌ្ឍបន្តទៅទៀតបាទហើយថ្ងៃនេះផងដែរខ្ញុំពិតជាមានសេចក្តីសោមនស្សសប្បាយរីករាយណាស់ដែលឯកឧត្តមបានយកចិត្តទុកដាក់លើក្រុមការងារក៏ដូចជាសមាជិកសមាជិកាដែលបានអញ្ជើញចូលរួមក្នុងពិធីសំណេះសំណាលនេះបាទហើយពិសេសឯកឧត្តមតែងតែយកចិត្តទុកដាក់ជាមួយនឹងបងប្អូនប្រជាពលរដ្ឋរបស់យើងទូទាំងក្រុងពោធិ៍សាត់ក៏ដូចជាខេត្តពោធិ៍សាត់ទាំងមូលឯកឧត្តមគឺជាក្រុមគ្រួសារតែមួយរបស់ថ្នាក់ដឹកនាំហើយឯកឧត្តមតែងតែធ្វើការអភិវឌ្ឍលើគ្រប់វិស័យបាទដូចថ្មីៗនេះយើងបានទទួលនៅសមិទ្ធផលជាច្រើនដែលឯកឧត្តមលោកបានទទួលបដាក់ដើម្បីអភិវឌ្ឍខេត្តពោធិ៍សាត់យើងឲ្យមានការរីកចម្រើនជាបន្តបន្ទាប់ទៅនេះមានដូចជាយើងក្រុមរបស់យើងបានទទួលនៅភ្លើងស្តុបសម្រាប់ចរាចរណ៍នៅក្នុងក្រុងក៏ដូចជាទំនប់បង្ហៀបាល់ហុងមួយកន្លែងដែលសម្រាប់បម្រើឲ្យវិស័យទេសចរណ៍និងបងប្អូនប្រជាពលរដ្ឋយើងបានទទួលនៅការកំសាន្តសប្បាយរីករាយនិងធ្វើបានសួនច្បារជាច្រើនកន្លែងថ្មីៗនេះផងដែរអាយឧត្តមក៏បានរៀបចំឲ្យមានសម្រាប់គ្រប់ពិធីបុណ្យប្រពៃណីជាតិខ្មែរយើងបានបងប្អូនប្រជាពលរដ្ឋចូលរួមសប្បាយរីករាយគ្រប់ពិធីបុណ្យជាតិពិសេសកន្លងទៅនេះឯកឧត្តមបានរៀបចំនៅពិធីបុណ្យអំទូកពិធីបុណ្យអំទូកអមរុកព្រះប្រខែក៏មានពិធីបុណ្យអំទូកផ្ដល់ជូនក្តីសប្បាយរីករាយជូនដល់ប្រជាពលរដ្ឋរបស់យើងហើយនឹងកន្លងទៅនេះប្រសើរប្រមាណថ្ងៃទៀតទេយើងនឹងឈានចូលទៅដល់ពិធីចូលឆ្នាំប្រពៃណីជាតិខ្មែរយើងនឹងមានពិធីជួបជុំនិងមានការរៀបចំឲ្យមានកន្លែងកំសាន្តជាច្រើនទៀតសម្រាប់បម្រើជូនបងប្អូនប្រជាពលរដ្ឋយើងបានក្តីសប្បាយរីករាយបាទខ្ញុំមានការចូលរួមប៉ុណ្ណេះហើយយើងក៏បានទទួលនូវអាហារសាមគ្គីរួមគ្នាសម្រាប់អបអរសាទរនៃពិធីបុណ្យចូលឆ្នាំប្រពៃណីខ្មែរយើងខាងមុខនេះបាទខ្ញុំសូមគោរពជូនពរឯកឧត្តមលោកគំទាវនិងបត្រាបត្រីដែលបានផ្ដល់កិត្តិយសក្នុងពិធីសំណេះសំណាលអបអរសាទរមុនពិធីបុណ្យចូលឆ្នាំជូនដល់បងប្អូនថ្នាក់ក្រុងថ្នាក់សង្កាត់និងថ្នាក់ភូមិក៏ដូចជាសមាជិកសមាជិកាទាំងអស់បាទផ្ដល់នូវក្តីសប្បាយរីករាយនិងទទួលបាននូវភាពសប្បាយនិងបានទទួលនៅអាហារសាមគ្គីរួមគ្នាបាទនេះជាកិត្តិយសមួយសម្រាប់បងប្អូនយើងបាទសូមគោរពជូនពរឯកឧត្តមនិងលោកគំទាវបត្រាបត្រីទាំងអស់សូមប្រកបទៅដោយពុទ្ធពរនិងពរ5ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈនិងបដិញ្ញាណៈ8ឃ្លាតឃ្លាតឡើយបាទសូមអរគុណឈ្មោះទឹមសារឿនមេភូមិស្រះក្រង់ខ្ញុំមានសេចក្តីទេអត់ច្រើនប៉ុនពេកហើយថាលោកអ៊ំឆ្នាក់ដឹកនាំខេត្តគាត់បានជួបសំណេះសំណាលហើយគាត់មានបានផ្ដល់អាហារបុកបិជាអាហារពួកពេកសម្រាប់ពួកខ្ញុំមេនិងមេភូមិទាំងអស់ព្រមទាំងសង្កាត់ក្រុមថាហើយក្នុងក្រោមការដឹកនាំផងលោកអ៊ំបងមើលទៅដូចមានការរីចម្រើនច្រើនអនុវត្តច្រើនគ្រប់សង្ឃឹមតែគ្រប់ទីកន្លែងហើយជាពិសេសទៀតដល់នៅកន្លែងក្រុមហ៊ុនវណ្ណីគ្រប់ស្វារកើតហ្នឹងក៏តាមដែលបងសង្កេតមើលនឹងទឹកចិត្តរបស់ពួកគាត់ក៏មានការរីកអរច្រើនដែលមានខ្លះដឹកនាំនយោបាយចិត្តដាក់ជាមួយពួកគាត់
អញ្ចឹងក្នុងឱកាសចូលឆ្នាំថ្មីនេះបងសូមជូនពរដល់លោកអ៊ំអ្នកនាំខេត្តព្រមទាំងក្រុមការងារទាំងអស់ដែលចង់ជួយសង្កាត់មិនគុំនាងខ្ញុំសូមឲ្យជួបតែសេចក្តីសុខសុភមង្គលរកស៊ីនឹងបាននិងមានសុខភាពអត់សម្រាប់បានរាល់គ្រប់ភារកិច្ចខ្ញុំក្នុងថ្ងៃហ្នឹងគឺខ្ញុំមានសមណ្ឋរីករាយដោយបានចូលរួមសំណេះសំណាលជាមួយអេដាមម៉ៅធនិនជាអភិបាលខេត្តពោធិ៍សាត់ចាក្នុងខេត្តពោធិ៍សាត់យើងខ្ញុំនេះគឺមានការរីកចម្រើនច្រើនជាពិសេសគឺប្រជាពលរដ្ឋទាំងអស់ក្នុងខេត្តពោធិ៍សាត់មានសមណ្ឋរីករាយមានចិត្តស្រឡាញ់គោរពគាត់ដូចគ្រួសារតែមួយហើយអេដាមក៏យកចិត្តទុកដាក់ចំពោះប្រជាពលរដ្ឋក្នុងខេត្តពោធិ៍សាត់ហើយក្នុងខេត្តពោធិ៍សាត់នេះមានការរីកចម្រើនច្រើនហើយក្នុងការបុកចប់ខ្វះស្បៀងអីក៏គឺគាត់ជួយគ្រប់គ្រងទាំងអស់ចាហើយក្នុងថ្ងៃនេះគឺខ្ញុំមានចិត្តរីករាយដែលបានហូបអាហាររួមសាមគ្គីនៅក្នុងការប្រជុំនៅក្នុងដែលភោជនីយដ្ឋានដែលសុភមង្គលនេះគឺមានចិត្តរីករាយដល់សាមណ្ឋហើយជាពិសេសគឺខ្ញុំសូមជូនពរដល់អាយអាដាមសូមឲ្យអាដាមមានអាយុយឺនយូរមានបញ្ញាឈ្លាសវៃនិងដឹកនាំក្នុងអាណត្តិក្រោយនេះឲ្យបានលើសអាណត្តិមុនទាំងអស់